អត្ថន័យជ្រាលជ្រៅជាប្រវត្តិសាស្ត្ររួមជាមួយសិល្បៈនៃក្លិននិងរសជាតិដ៏ឧត្តុង្គឧត្តមដែលធ្វើឲ្យជីវិតរបស់អ្នកស្ថិតនៅក្នុងពិភពមួយដែលមានតម្លៃមិនអាចកាត់ថ្លៃបាននោះគឺស្រាសាច់ដុំពិសេសស្រាសាច់ដុំគេតំណាងនៃរសជាតិ